កម្មករបីនាក់បានស្លាប់នៅមណោះជាច្រើនអ្នកទីបារងរបួសនៅក្នុងហេតុការណ៍អគ្គិភ័យឆេះរោងចក្រយីដាដែលស្ថិតនៅក្នុងភូមិរុស័យស្រុកឃុំឈើទាលស្រុកគៀនស្វាយខេត្តកណ្ដាលនៅព្រឹកព្រលឹមថ្ងៃទី18ខែមករាឆ្នាំ2021នេះក្រុមកងកម្លាំងនគរបាលពលរដ្ឋអគ្គិភ័យនិងអាជ្ញាធរមូលដ្ឋានបានចុះជួយអន្តរាគមន៍ពលរដ្ឋអគ្គិភ័យនៅកន្លែងកើតហេតុដើម្បីសង្គ្រោះក្រុមកម្មករនិងពលរដ្ឋអគ្គិភ័យបានទាំងស្រុងក
ង្ហាញឈ្មោះកម្មករម្នាក់ថាឈ្មោះសុកឆូវីភេទស្រីអាយុ33ឆ្នាំដែលមានទីលំនៅភូមិជាទៀល2ឃុំជាទៀលស្រុកគៀនស្វាយបានស្លាប់មុនពេលបញ្ជូនដល់មន្ទីរពេទ្យចំណែកឯ2អ្នកទៀតគឺមិនទាន់បានបង្ហាញឈ្មោះនៅឡើយទេចំណែកឯជនរងគ្រោះមាន4អ្នកផ្សេងទៀតបានចូលទៅជួយពលុតអគីភ័យគឺរងរបួសដោយសារតែបញ្ហាថប់ដង្ហើមហើយត្រូវបានបញ្ជូនតាមរយៈរយន្តដឹកជញ្ជូនមកមន្ទីរពេទ្យភ្លាមៗនោះផងដែរសមាគមវិញ្ញាភ័ណ្ឌសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរនៅកម្ពុជាហៅកាត់ថាជីម៉ាក់បានក្រើនរំលឹកដល់បណ្ដារោងចក្រនានាឲ្យបង្កើនការប្រុងប្រយ័ត្ននិងយកចិត្តទុកដាក់បន្ថែមទៀតលើផ្នែកសុវត្ថិភាពឧស្សាហកម្មដើម្បីបញ្ជៀសនៅឧបទ្ទវហេតុផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុ